ទស្សនិកជនជាទីមេត្រីនៅព្រឹកថ្ងៃទី4ខែកញ្ញាឆ្នាំ2019លោកមហាធីមហាម៉ាត់នាយករដ្ឋមន្ត្រីម៉ាឡេស៊ីបានអញ្ជើញចាកចេញពីប្រទេសកម្ពុជាហើយបន្ទាប់ពីបំពេញទស្សនកិច្ចផ្លូវការរយៈពេល3ថ្ងៃលោកមហាធីមហាម៉ាត់នឹងបំពេញទស្សនកិច្ចបន្តទៅកាន់ប្រទេសរុស្ស៊ីនៅវេលាម៉ោង 9:20 នាទីព្រឹកថ្ងៃទី4ខែកញ្ញាឆ្នាំ2019លោកមហាធីមហាម៉ាត់នាយករដ្ឋមន្ត្រីម៉ាឡេស៊ីបានអញ្ជើញចាកចេញពីកម្ពុជាហើយតាមអាកាសយានដ្ឋានអន្តរជាតិភ្នំពេញបន្ទាប់ពីបានបំពេញទស្សនកិច្ចផ្លូវការរយៈពេល3ថ្ងៃប្រកបដោយជោគជ័យតាមព័ត៌មានពីមន្ត្រីរាជរដ្ឋាភិបាលកម្ពុជាបានឲ្យដឹងថាលោកមហាធីមហាម៉ាត់ចាកចេញពីកម្ពុជាឆ្ពោះទៅកាន់ប្រទេសម៉ាឡេស៊ីដើម្បីបំពេញទស្សនកិច្ចនៅទីនោះតបតាមការអញ្ជើញរបស់ប្រធានាធិបតីពូទីនភរិយារបស់លោកមហាធីមិនបានអមដំណើរទៅកាន់ប្រទេសរុស្ស៊ីជាមួយស្វាមីនោះទេគឺលោកស្រីអញ្ជើញត្រឡប់ទៅកាន់ប្រទេសម៉ាឡេស៊ីតាមជើងហោះហើរមួយទៀតលោកមហាធីមហាម៉ាត់និងភរិយាបានអញ្ជើញមកដល់ប្រទេសកម្ពុជានៅព្រឹកថ្ងៃទី2ខែកញ្ញាឆ្នាំ2019ដើម្បីបំពេញទស្សនកិច្ចផ្លូវការរយៈពេល3ថ្ងៃចាប់ពីថ្ងៃទី2ដល់ថ្ងៃទី4ខែកញ្ញាឆ្នាំ2019ទស្សនកិច្ចរបស់នាយករដ្ឋមន្ត្រីមានវ័យចំណាស់ជាងគេនៅលើពិភពលោករូបនេះធ្វើឡើងតបតាមការអញ្ជើញរបស់សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជាលោកអ្នកកំពុងស្វែងរកលំនៅឋានដែលមានតម្លៃទាបសមរម្យសំណង់រឹងមាំក្នុងក្រុងមែនទេដូច្នេះលោកអ្នកមានជម្រើសក្នុងការទិញដើម្បីរស់នៅផងនិងអាចទទួលបានចំណេញផងនោះគឺបូរីលេងនវត្រាអាចបំពេញបំណងលោកអ្នកបានដោយទីតាំងស្ថិតនៅជិតផ្លូវវែងស្រេងចេញពីស្តុកណតព្រីទូរទស្សន៍អាស៊ីអាគ្នេយ៍ត្រឹមតែ4គីឡូម៉ែត្រប៉ុណ្ណោះហើយជាតំបន់មាសមានការអភិវឌ្ឍស្រាប់លក្ខណៈអន្តរជាតិបូរីលេងនវត្រាតម្លៃទាបបំផុតនៅក្នុងទីក្រុង